បាទអញ្ចឹងថ្ងៃនេះយើងចូលមកកាន់វិញ្ញាសាគណិតវិទ្យាវិញ្ញាសាទី4ត្រៀមប្រឡងគ្រូបរិញ្ញាបឋមសិក្សានិងមតិសិក្សាជាប្រភេទវិញ្ញាសាសេដៃណាអញ្ចឹងកុំអោយខាតពេលយូរលោកគ្រូនឹងអុកទៅកាន់នៅលំហាត់ដែលយើងត្រូវធ្វើតទៀតព្រមសុំវិញយើងកែដលំហាត់ដូចជាទី1និងទី2ឯងសុំមិញណាអញ្ចឹងថ្ងៃនេះយើងចូលលំហាត់ទី3គឺតកតងប្រូបាទណាតោះអុកទៅនោះដែលយើងកែបានដនេះទាំងអស់គ្នាណាសុំមិញណាហើយចំពោះបងប្អូនដែលបានចូលរៀនសមិញអាចមើលវីដេអូឡើងវិញព្រោះលោកគ្រូបានទម្លាក់នៅក្នុងក្រុមយើងណាបងប្អូនបាទអញ្ចឹងមកតោះឥឡូវយើងមើលលោកគ្រូដកឃ្លាតក្រោមបំផុតមកស្រួលមើលតោះមើលលំហាត់ទី3ធំលំហាត់ទី3ធំនេះជាប្រូបាទហើយកាលណាជាប្រូបាទយើងត្រូវអានវិធានវាដើម្បីយើងគណនាការគណនាប្រូបាទទី1យើងស្គាល់ព្រឹត្តិការណ៍វាច្បាស់តើប្រូបាទយើងវាចូលលក្ខណៈព្រឹត្តិការណ៍បន្សំតាមយើងរកតាមបន្សំឬក៏រកតាមចន្លាស់ហើយបើរកតាមបន្សំគឺការចាប់ព្រមគ្នាយកតែម្ដងណាតែបើចន្លាស់ជាទូទៅវាអាចជាការចាប់ម្ដងមួយម្ដងមួយយក3ព្រមគ្នាមិនប៉ុន្តែម្ដងមួយម្ដងមួយអាហ្នឹងលក្ខណៈចន្លាស់ទៅណារបស់យើងហើយចន្លាស់វាអាចចន្លាស់ច្រំដែរមិនច្រំដែរអញ្ចឹងទៅអាហ្នឹងចាំយើងទៅដល់លំហាត់ទៅត្រង់ចន្លាស់លោកគ្រូនឹងបញ្ចូលថែមទៀតតែឥឡូវលំហាត់នេះបើលោកគ្រូមិនសុំមិញអានទៅដូចជាចូលបន្សំអញ្ចឹងណាតែមិញជាមួយលោកគ្រូណាអញ្ចឹងឥឡូវយើងអានសាទៀតជាមួយលោកគ្រូតោះអញ្ចឹងគេមានសោសលិចបាទសោសលិចប្រភេទដូចគ្នាចំនួន3អញ្ចឹងប្រភេទដូចគ្នាចំនួន3នេះគេអសេអសអា B និង C សោសលិច3ណាហើយគេថាសោ A មានកូនសោ3ហើយសោ B មានកូនសោ4ហើយនឹងសោ C មានកូនសោ5អញ្ចឹងគេថាគេដាក់កូនសោទៀង12ក្នុងប្រអប់1មានន័យថាសោប្រភេទ A B ហើយ C ហ្នឹងជាប្រភេទសោសលេងគេដាក់ក្នុងប្រអប់1ណាអញ្ចឹងមានន័យសរុបទៅប្រអប់ហ្នឹងមានទាំងអស់កូនសោចំនួន10 12ហើយគេថាម៉េចរួចគេចាប់យកកូនសោ3ព្រមគ្នាដោយចៃដន្យអញ្ចឹងអានេះការយកព្រមគ្នាដោយចៃដន្យអញ្ចឹងកាលណាគេយកព្រមគ្នាដោយចៃដន្យវាជាបន្សំអញ្ចឹងយើងគណនាតាមបន្សំមកហើយបន្សំយើងគណនាយ៉ាងម៉េចយើងមើលនេះកូនសោសរុបទាំងអស់មានប្រមាណ12ហើយ12នេះគេយកកូនសោ3ព្រមគ្នាអញ្ចឹងកន្លែងហ្នឹងយើងអាចសេថាបន្សំនៃ12យក3ណាហើយយើងគណនាតាមបន្សំមកបានហ្នឹងគឺជាលទ្ធផលឬក៏ព្រឹត្តិការណ៍ដែលកើតឡើងទាំងអស់ដោយយើងមិនទាន់គិតថាប្រភេទសោ A សោ B ឬក៏សោ C ទីការយកបែបហ្នឹងណារបស់យើងអញ្ចឹងនេះម្ដងនេះបានគេស៊ូណាគេស៊ូរកប្រូបាននៃព្រឹត្តិការណ៍កគេថាចាប់បានកូនសោរចាប់បានកូនសោរបស់ A ទាំង3វាចាប់បានកូនសោរបស់ A ទាំង3អញ្ចឹងមានន័យថាបើចាប់បានកូនសោរបស់ A ទាំង3ឥឡូវមើលសោកូនសោរបស់ A មើលយើងមានកូនសោរប៉ុន្មានពួកយើងមើលក្នុងប្រធានលោកគ្រូមើលកូនសោរបស់ A មានប៉ុន្មានបងប្អូនមើលកូនសោរ A យើងមានប៉ុន្មាននេះសោរ A មានកូនសោរវាប៉ុន្មាន3អញ្ចឹងបើគេចាប់ការចាប់របស់យើង3ហើយកូនសោរ A យើងមានតែ3អញ្ចឹងយើងសេបានថាម៉េចបន្សំនេះ3យក3ហើយគណនាតាមរូបមុនមកបន្សំ3យក3ស្មើប៉ុន្មានស្មើ1កាលណាវាយកគ្រប់ចំនួនរបស់វាណាបន្សំហើយចូលខអានេះយើងរកឃើញចំនួនករណីស្របហើយហើយដើម្បីរកប្រូបាទបងប្អូនតាមរូបមុនមកប្រូបាទនៃព្រឹត្តិការណ៍មួយវាស្មើនឹងចំនួនករណីស្របលើករណីអាចណារបស់យើងហើយចំនួនករណីស្របករណីអាចមិញដូចលោកគ្រូរៀបរាប់ឲ្យមុននេះណាចំនួនករណីអាចគឺចំនួនសោសរុបកូនសោទាំងអស់ហើយគេចាប់យក3អញ្ចឹងបន្សំនៃ12យក3ហើយចំពោះករណីស្របយើងគឺសោ A នេះមានកូនសោ3អញ្ចឹងយើងសេបានថាបន្សំ3យក3កន្លែងហ្នឹងហើយចូលឧបមាថាបើសោ A ហ្នឹងមានតែ2ទេពួកយើង
សួរថាតើគេអាចចាប់បានកូនសោអាទាំង3អត់ហ៎អញ្ចឹងបើករណីកូនសោអាយើងមានតែ2ប៉ុន្តែគេចាប់កូនសោអាទាំងអស់ទាំង3ហ្នឹងគឺចាប់អត់បានទេព្រោះអត់វាអត់ដល់ចំនួនគេយកបានអញ្ចឹងបើដល់ចំនួនគេយកបានមានន័យថាព្រឹត្តិការណ៍ហ្នឹងអត់កើតមានទេបើព្រឹត្តិការណ៍អត់កើតមានទេវាស្មើប៉ុន្មានស្មើ0ទៅអញ្ចឹងប្រូបានវារត់ទៅឃើញ0ណាប៉ុន្តែមិញរបស់យើងមាន3ណាគ្រូបញ្ជាក់ណាមាន3អញ្ចឹងយើងរកបានដែរគឺបន្សំនៃ3យក3ទៅឃើញប្រូបាននៃព្រឹត្តិការណ៍ A អូចំណែកឯខនេះគេថាគេចាប់បានកូនសោរបស់ B1 និងកូនសោរបស់ C2 អញ្ចឹងពាក្យថានឹងនឹងគុណបងប្អូនណាអញ្ចឹងនឹងវាយ៉ាងម៉េចគុណយ៉ាងម៉េចនេះយើងមានន័យថាបើយកកូនសោរបស់ B1 គឺយើងសេបបានថាម៉េចបន្សំនេះហ្មងកូនសោរ B យើងមានហ្មងបងប្អូនបងប្អូនមើលលោកគ្រូមើលកូនសោរ B យើងមានហ្មងមាន4អញ្ចឹង4គេយកទៅ1ទេអញ្ចឹងបន្សំនេះ4យក1គុណឲ្យពាក្យថានឹងគុណណាគុណឲ្យហ្មងទៀតកូនសោរបស់ C មានកូនកូនសោរបស់ C យើងណាកូនសោរបស់ C ហ្នឹងមាន2អាហ្នឹងបុលគ្រូដាក់ទៅរៀងគ្នាយើងបានតិចណាកូនសោរបស់ C មិនមែនកូនរបស់សោទេណាអាហ្នឹងលោកគ្រូសេរឿងចម្រាស់បន្តិចណាតែខុសបាទអញ្ចឹងអាហ្នឹងគឺម៉េចកូនសោរបស់ C យើងមានដល់ប៉ុន្មានមាន5អញ្ចឹងបន្សំ5យកប៉ុន្មានព្រោះគេយក2អញ្ចឹងបន្សំ5យក2ទៅអញ្ចឹងឃើញចំនួនកណីស្របវាអាហ្នឹងចំពោះអសខយើងណាហើយមិនអសខយើងគ្រូភ្លេចសេរឲ្យគឺកណីស្របវាគឺម៉េចបន្សំនេះមែននៃ3យក3នេះគេចាប់ក្រុមគ្នាអូចោះអសកោយើងរកយ៉ាងម៉េចយើងអានធានមើលចាប់បានកូនសោរបស់ A1 B1 និង C1 អញ្ចឹងមានន័យថាគេយកកូនសោម្នាក់1ប្រភេទរបស់យើងនិយាយទៅអញ្ចឹងកន្លែងសេបានថាម៉េចគឺបន្សំនេះមែនកូនសោ A យើងមានហ្មងមាន3អញ្ចឹង3គេចាប់យក1អញ្ចឹងបន្សំនេះ3យក1គុណឲ្យព្រោះគេយកម្នាក់1គុណណាបងប្អូនគុណឲ្យបន្សំនេះមែនកូនសោ B B យើងមានហ្មង4អញ្ចឹង4យក1គុណឲ្យបន្សំ4យក1គុណឲ្យបន្សំនេះមែននៃ5យក1អញ្ចឹងឃើញចំនួនកណីស្របរបស់អសកោយើងអញ្ចឹងបើយើងរកឃើញចំនួនកណីស្របហើយយើងអាចរកប្រូបាតវាបានហើយកន្លែងហ្នឹងព្រោះកន្លែងហ្នឹងគេស៊ូគេថារកប្រូបាតចាប់បានកូនសោរបស់ A1 របស់ B1 និងរបស់ C1 អញ្ចឹងចាប់យកបានកូនសោម្នាក់មួយប្រភេទពេលខ្លះគេអាចស៊ូអញ្ចឹងគេអាចថារកប្រូបាតដែលគេចាប់បានកូនសោប្រភេទខុសគ្នាកាលណាប្រភេទខុសគ្នាមានន័យថាចាប់កូនសោ A1 កូនសោ B1 និងកូនសោ C1 ដែរគេអាចប្រើពាក្យថាប្រភេទខុសគ្នាណាក៏មានន័យថាអញ្ចឹងដែរតើលោកគ្រូនិយាយអីបងយើងបងប្អូនអាហ្នឹងបើគេប្រើពាក្យកន្លែងហ្នឹងគេថារកប្រូបាតនៃព្រឹត្តិការចាប់បានកូនសោប្រភេទខុសគ្នាអញ្ចឹងបើប្រភេទខុសគ្នាមានអ្នកយកកូនសោ A1 កូនសោ B1 និងកូនសោ C1 ត្រែតើនេះតើលោកគ្រូនិយាយអីបងប្អូនហេឡូអរគ្នាបើហ្នឹងការរបៀបរកយើងនេះបាទឥឡូវមកកុំឲ្យខាតពេលលោកគ្រូរកជាចម្លើយឲ្យមកតោះមកចម្លើយគ្រូសេដាក់មកថារោអានេះយើងសង្ខេបវាទុកក្រោមទុកមើលគឺយើងប្រឡងណាទុកក្រោមវិធានស្រួលយើងមើលដើម្បីប្រាប់គ្នាយើងឥឡូវយើងរកករណីអាចសិនចឹងករណីអាចយើងនិយាយថាដោយព្រោះករណីអាចមានតាំងបតកាទេអញ្ចឹងជាទូទៅករណីអាចគេតាំងអសអេសជាចំនួនករណីអាចឯងបងណាអញ្ចឹងដោយអសអេសហ្នឹងព្រោះវាជា
អសអេគេហៅថាលំហសំណាក់ព្រឹត្តិការណ៍ដែលកើតឡើងទៀងទាំងអស់ណាអញ្ចឹងយើងដាក់មកដោយ S ជាបាទជាព្រឹត្តិការណ៍ព្រឹត្តិការណ៍ព្រឹត្តិការណ៍អីគេព្រឹត្តិការណ៍ដែរគេនេះយើងសេឡើងមកដែរចាប់នេះនេះដែរគេចាប់កូនសោក3ព្រមគ្នាដោយចៃដន្យដែរគេគេចាប់កូនសោនេះបងអូនសេឡើងវិញមកគេចាប់កូនសោ3បាទកូនសោ3ព្រមគ្នាដោយចៃដន្យអញ្ចឹងកូនសោយើងទាំងអស់មានប៉ុន្មានមិនកូនសោយើងទាំងអស់មានចំនួន12អញ្ចឹងកន្លែងនេះលោកគ្រូសេបានថា NS ចំនួនករណីស្របអសង្ទុះគុណចំនួនករណីអាចគឺបន្សំនៃ12យកយក3ណាហើយគ្រូប្រមន្តបន្សំ12យក3ស្មើឲ្យគេលោកគ្រូធ្លាប់បសេរឯកាមុនហ្នឹងណាគ្រូប្រមន្តបន្សំតែយើងរៀននៅវិញ្ញាសាមុនណាគឺបន្សំ12យក3ស្មើឲ្យគេស្មើ12 factorial នៅលើ12ដក3 12ដក3ស្មើប៉ុន្មានស9 factorial គុណឲ្យ r factorial អញ្ចឹង r វាគឺ3ណាកន្លែងនេះហើយគណនាទៀតមកយើងប្រវែក12 factorial 109 factorial ដើម្បីសម្រួលអញ្ចឹង12 factorial យើងអាចសេថា12 * 11 * 10 ហើយ * នឹង9 factorial ហើយចុះអានឹងទុកឲ្យ9 factorial ទុកសម្រួលចូលជាមួយភាគបែកចូល3 factorial យើងបែកធម្មតាបងប្អូនណា3 factorial ស្មើ3 * នឹង2 * នឹង1បងណាកន្លែងហ្នឹងហើយចាប់ដើមគណនាសម្រួលលទ្ធផលវិញទៅឃើញយ៉ាងម៉េចបងប្អូន9 factorial សម្រួលដាច់ទេណាអានេះគុណលោកគ្រូមើលឃើញមែនឃើញ6 6ចែក12ឃើញមែនឬក៏12ចែកនឹង6ណាសម្រួលនឹង6សល់2អញ្ចឹងកន្លែងពាក្យយកសល់2 2គុណនឹងគុណនឹង11គុណនឹង10អញ្ចឹងសរុបទៅឃើញមែនបងប្អូនគុណលោកគ្រូមើលឃើញឃើញមែនឃើញ200 220អញ្ចឹងអត់ហឹមបងប្អូនមើលឃើញអញ្ចឹងដូចលោកគ្រូទេបងប្អូនជួយគុណលេខគ្រូយ៉ាត់ខុសហ่ะករណីណាតោះគ្នាអញ្ចឹងណាបងប្អូនបាទអញ្ចឹងពេលដែលយើងឃើញចំនួនករណីអាចកើតមានហើយយើងចាប់ផ្ដើមទៅរកចំនួនករណីស្របអញ្ចឹងករណីស្របបងប្អូនតាំងប្រតិការសិនមុននឹងទៅរកគឺយើងតាំងដូចខាងលើដែរអាខាងលើមិនតាំងគឺគុណការសរសេរយើងទូទៅហ្មងអីហ្នឹងណាតែនេះយើងតាំងអញ្ចឹងតាំង S ជាព្រឹត្តិការព្រឹត្តិការយ៉ាងម៉េចព្រឹត្តិការចាប់បានកូនសោ A ទាំង3ដាក់ប្រាប់គេចឹងមកផ្សេងឡើងវិញអញ្ចឹងកន្លែងហ្នឹងនេះយើងអាចប្រើពាក្យថានាំឲ្យកុំឲ្យយើងអត់មានស្អីសោះកន្លែងនេះពិបាកមើលណាចឹងទៅណាអញ្ចឹងកន្លែងខាងក្រោមលោកគ្រូដាក់ថានាំឲ្យដែរនាំឲ្យ NR វិញអានេះណាបងណា NR វិញ NR អញ្ចឹងបន្សំនេះមែនកូនសោ A យើងមានមែនមិញនេះនេះនេះមើលអាក្រោមកូនសោ A យើងមានមែននេះនេះមាន3អញ្ចឹងមានតែបន្សំ3យក3ហើយលក្ខណៈបន្សំ3យក3ស្មើប៉ុន្មានស្មើ1នេះចាំគ្រូប្រាប់លក្ខណៈបន្សំណាស្មើ1មិនទៅហត់គណនាតាមរូបមន្តទេអញ្ចឹងវិជ្ជាគឺរូបមន្តបន្សំនៃ n យក n n យក n ចម្លើយវាស្មើ1អូណាក៏សង្កល់នេះរូបមន្តលក្ខណៈបន្សំអញ្ចឹងយើងអត់ហត់ទៅគណនាទៀតទេគាត់ណានេះលោកគ្រូសេឲ្យតែពេលប្រឡងមិនសេដូចលោកគ្រូចឹងទេគាត់ណាគ្រូបញ្យួរទៅណាគាត់នេះលក្ខណៈបន្សំនៃគ្រូដាក់កាយនេះធំល្អណាស់នេះធំ
ិនចាំយ៉ាតោះអញ្ចឹងអឺមកនៅតែធំសាយហ្វូមកតោះអូខេអញ្ចឹងអឺមកមិញលោកគ្រូសេថាចង់ដាក់លក្ខណៈនេះគឺបន្សំ n យក n n យក n ស្មើមួយណាបងប្អូនណាកន្លែងហ្នឹង note កន្លែងនៃគ្រូសេឲ្យ note កន្លែងហ្នឹងតោះអញ្ចឹងយើងតាមរូបមន្តតាមរូបមន្តបានណាអូនដាក់តាមរូបមន្តណាតាមរូបមន្តអញ្ចឹងតាមរូបមន្តប្រវត្តិណាបងប្អូនតាមរូបមន្តប្រវត្តិនៃព្រឹត្តិការណ៍ A ព្រោះយើងសេតាំងអាលើជា A អញ្ចឹងដាក់ពេលនៃ A មកអញ្ចឹងពេលនៃ A ស្មើអីគេស្មើចំនួនករណីស្របករណីស្របយើងតាំងដោយ NA នៅលើ NS ជាចំនួនករណី A បងប្អូនណាឥឡូវយើងមានទាំងអស់ហើយចម្លើយបងប្អូនសេចំនួនចូលមកគេបានអូគេបានពេលនៃ A ស្មើមែនស្មើ1នៅលើ1លើ220អញ្ចឹងបងប្អូនមិនចៃទេទុកប៉ុណ្្នឹងទៅអញ្ចឹងហើយប៉ុណ្្នឹងលទ្ធផលយើងហើយឆ្លើយដូចនេះគេមកដូចនេះប្រូបាននៃព្រឹត្តិការណ៍ឆ្លើយពេញគេណាអូដូចនេះប្រូបាននៃព្រឹត្តិការណ៍ចាប់បានអសរ A ទាំង3គឺបាទគឺយ៉ាងម៉េចវិញយើងបាទគឺពេលនៃ A ស្មើបាទស្មើ1លើ200យ៉ាទៅដាក់អបតណាបងជួបនេះបានបាទ1លើ220អញ្ចឹងហើយប៉ុណ្្នឹងបងប្អូនណាអញ្ចឹងកន្លែងចាប់ដងនឹងប្រូបាទកន្លែងអសកយើងចាប់តែប៉ុណ្្នេះបងប្អូនណាអញ្ចឹងបងប្អូនមើលមានអីជាសំណួរសួរលោកគ្រូថែមទេបងប្អូនបងគ្នាមានអីជាសំណួរទេបងយើងហ៎មានអីបងប្អូនបន្ទឿនហើយគ្នាយើងរីផ្សេងទៀតបាទអត់មានទេតោះអញ្ចឹងបើអត់មានសູ້អីទេលោកគ្រូទៅតតទៀតអញ្ចឹងអឺអញ្ចឹងលោកគ្រូទៅអសខទៅរឿងលឿនបន្តិចណាអសខនេះដោយសារករណីស្រអអាចយើងមានហើយបងប្អូនតាំងព្រឹត្តិការណ៍យកណាអញ្ចឹងតាំង B វិញអសប B ទៅនេះបងប្អូនអសេងឡើងវិញតាំងអសប B អញ្ចឹងមកអូនវាសេតាំង B បាទតាំង B ជាប្រតិការប្រតិការចាប់បានតែម្ដងនេះចាប់អីគេអ្នកសេនេះវិញយើងសេម្ដងទៀតចាប់បានកូនសាវអីគេចាប់បានកូនសាវរបស់B 1និងកូនសាវរបស់ C 1អានេះរបស់ C មិនកូនសាវកូនសាវរបស់ C មិនកូនរបស់សាវទេណាព្រោះសេខុសឯកន្លែងហ្នឹងភ្លេចលុបចោលតែនេះកូនរបស់សាវយើងអាននេះហ្នឹងរបស់សេអញ្ចឹងកន្លែងនេះលោកគ្រូសេបានថាម៉េចអូនាំឲ្យលោកគ្រូបាន n b វាយ៉ាងម៉េចអូ n b វិញយើងដូរហ្នឹង n b អញ្ចឹងបន្សំនៃហ្មងបន្សំនៃឥឡូវគេថាយកបានកូនសោប្រភេទអីគេយកបានកូនសោប្រភេទ b 1ហើយកូនសោប្រភេទ b យើងមានហ្មងមិញភ្លេចមើលនេះនេះមើលអាក្រោមណាកូនសោប្រភេទ b យើងមានហ្មងនេះកូនសោប្រភេទ B មាន4ហើយកូនសោប្រភេទ C យើងមាន5អញ្ចឹងកន្លែងនេះលោកគ្រូអាចសេថាម៉េចសេបានថាបន្សំនៃ4យក1ព្រោះរបស់ B យក1គុណឲ្យបន្សំនៃ5យក2បាទហើយយើងគណនមកបន្សំនៃ
បួនយកមួយស្មើ4បងប្អូនអានឹងលក្ខណៈបន្សំទៀតដែររូបមន្តលក្ខណៈបន្សំតាមគ្រូបុយោតានេះបន្សំ5យក2មិនមែនស្មើ5ទេណាគណនាតាមរូបមន្តបន្សំអញ្ចឹងវាស្មើ5ហ្វាក់ទុយេនៅលើ5ដក1អស់5ដក2ស្មើ3ហ្វាក់ទុយេគុណនឹង2ហ្វាក់ទុយេតោះអញ្ចឹងគណនាតទៀតលោកគ្រូបានមិនខ្វាច់5ហ្វាក់ទុយេលោកគ្រូបង្ហាញថា5គុណនឹង4គុណនឹង3ហ្វាក់ទុយេព្រោះយើងទុកសម្រួលហើយ2ហ្វាក់ទុយេស្មើ2តដែរណាវាបាន2គុណនឹង1ចឹងណាតើលោកគ្រូដាក់ថាគុណនឹង2អញ្ចឹងទៅវាត្រាតែអ៊ីហ្វាក់ទុយេច្រើននេះតោះអញ្ចឹងយើងចាប់ផ្ដើមសម្រួលឲ្យវាតូចតិចមក3ហ្វាក់ទុយេសម្រួលចោលអញ្ចឹងខាងនោះលើបាន10បាន20 20ចែកពី10 10គុណនឹង4បានប៉ុន្មានបងប្អូនស្មើ40ណាស្មើ40របស់យើងអញ្ចឹងគឺស្មើ40កករណីប៉ុន្តែលោកគ្រូអត់សេលក្ខណៈបន្សំឲ្យកាលណាបន្សំ n យកn ដក1ចម្លើយវាស្មើ n ណាអូរូបមន្តលក្ខណៈបន្សំមួយទៀតបន្សំនៃ n យក1ដែរកាលណាបន្សំ n យក1ស្មើ n ដែរអញ្ចឹងកត់សង្កួនណានេះជាប្រភេទលក្ខណៈបន្សំដែលបងប្អូនត្រូវកត់សង្កួនពេលរៀនចុះបាក់មើលហ្នឹងគួរសេលក្ខណៈបន្សំទុកឲ្យមើលថ្ងៃក្រោយចឹងណាចុះតែពេលប្រឡងមិនអេសេតាមអានឹងទេគួរគ្រូបុយោថានេះបន្សំ4យក1ស្មើ4នេះវាចូលលក្ខណៈបន្សំ n យក1ស្មើ n ហ្នឹងណាហើយបើបន្សំនៃឧទាហរណ៍ថា4យក3បើបន្សំ4យក3ស្មើ4ដែរចឹងទៅអានឹង n យក n ដក1លក្ខណៈយើងណាបាទអញ្ចឹងពេលដែលបងប្អូនរកចឹងបានហើយបងប្អូនដាក់តាមរូបមន្តប្រូបាតទៀតទៅនេះសរសេរឡើងវិញតាចិត្តណាណានេះសរសេរមកតាមរូបមន្តប្រូបាតគឺពេលនៃ b យើងដូរវាបន្តិចមកពេលនៃ b ស្មើ n b n តូច b នៅលើ n ធំ s n តូចនៃ s របស់យើងតាណាហើយយើងដូរនេះមកគេបានពេលនៃ b ស្មើប្រហែល40នៅលើ200 210វិញអញ្ចឹងលោកគ្រូសម្រួលនឹងសម្រួលសូត្រចោលមួយទៅព្រោះមាន0ម្នាក់មួយវាចែកនឹង10ហើយសម្រួលនឹង2ភាសាទៀតចុងក្រោយឃើញប្រហែលឃើញ2នៅលើ11អញ្ចឹងឃើញឯប្របាត b យើងអញ្ចឹងរកឃើញណាបងប្អូនណាអញ្ចឹងប្របាត b របស់យើងនេះរកឃើញថាយ៉ាងម៉េចគឺចាប់បានកូនសោប្រភេទ A1 និងកូនសោប្រភេទ B1 ហ្នឹងគឺយើងរកឃើញពេលនៃ B វាគឺ2លើ10អស់2លើ11បាទ2លើ10 11អញ្ចឹងចម្លើយយើងចាប់ប៉ុណ្ណឹងហើយហ៎ទុតិយាយ៉ាស់លេខឃើញមកអញ្ចឹងក៏មិនស្អាតដែរតោះចាំមកមកអានេះឃើញអត់ចុះចុះតោះអញ្ចឹងឃើញប៉ុណ្ណឹងណាអញ្ចឹងហើយទៀតណាបងប្អូនណាអញ្ចឹងមានអីជាចងងចង់សួរថែមអីបងប្អូនបងប្អូនទាំងអស់គ្នាទាក់ទងប្រូបារសខយើងនេះមានអីចង់សួរទេហ៎បងប្អូនតើក្រុមឆាប់ចូលមកទេបាទបាទសួរមកតោះនេះជើងពេលប្រឡងគូហូបបាទគូណាគូហូបចង់និយាយណាអូគូប្រអប់វិញយើងថាហុំលោកគ្រូថាប្រអប់បានអត់បញ្ហាយើងគូនេះដើម្បីឲ្យមានសោភ័ណឃើញស្អាតវាមិនមែនជាសញ្ញាទេព្រោះនេះបើរត់ថាមចង់គូក៏មិនអីដែរបើថា
បាទបាទហ្នឹងហើយវាអត់ជាបញ្ហាទេនេះហ្នឹងតោះអញ្ចឹងលោកគ្រូទៅតទៀតណាមកយើងចូលដល់អសកោសកោក៏ដូចគ្នាយើងតាំងប្រតិការដូចអញ្ចឹងបងណាលោកគ្រូសេអញ្ចឹងមកដាក់មកតាំងអសសេវិញកុំជួនគ្នាអសអូនតាំងប្រតិការតាំងសេជាប្រតិការចាប់បានគេនឹងសេឡើងវិញអញ្ចឹងប្រូបាទដូចរឿងវែងអសអាហ្នឹងហ៎អញ្ចឹងរឿងវែងមកជាប្រតិការចាប់បានកូនសោ A1 B1 និង C1 អញ្ចឹងមានន័យថាកូនសោ3ប្រភេទយកម្នាក់មួយនិយាយទៅណាចំអញ្ចឹងលោកគ្រូដាក់ថានាំឲ្យលោកគ្រូបាន N សេវាស្មើមិនចំនួនករណីស្រប N សេយើងណាខ្ញុំដូរបន្តិចមកដាក់ថា N សេអញ្ចឹង N សេស្មើបន្សំនេះមែននៃ3យក1អានឹងកូនសោទី1កូនសោ A ប្រភេទ A គុណឲ្យបន្សំនៃ4យក1គុណឲ្យបន្សំនៃគុណឲ្យបន្សំនៃ5យក1ណាអញ្ចឹងគណនេះទៅបន្សំនេះ n យក a n យក1 n យក1 n យក1អញ្ចឹងស្មើប៉ុន្មានមក3គុណនឹង4គុណនឹង5អញ្ចឹងបងប្អូនគុណលោកគ្រូឃើញប្រមាណ4 5ដង20 20គុណនឹង3ប្រមាណ60អញ្ចឹងឯង60កករណីចឹងបើ60ករណីយើងតាមរងមុនប្រូបាតសេចឹងដូចគ្នាមកលោកគ្រូកុំអោយយូរពេកគ្រូរៀងសិលិចយកមកគេតោះញាប់ហើយចឹងគ្រូអាចដូរឈ្មោះបន្តិចទៅពេលនេះសេវិញទៅត្រែត្រែបងប្រឡាយហ្នឹងចឹងមកអូចឹងលោកគ្រូបានថាពេលនេះសេស្មើមិន60លើ200 220ចឹងបងអូនសម្រួលសម្រួលនឹង10សិនទៅឃើញ6លើមិន6លើ22ហើយសម្រួលនឹង2សារទៀតឃើញ3លើ11នេះលទ្ធផលយើងណាឆ្លើយដូចនេះគេមិនដូចមិននេះស្អីអញ្ចឹងដូចនេះប្រូបាទចាប់បានកូនសោ A1 B1 C1 និង C1 គឺឃើញ3លើ10អូ3លើ11ចម្លើយយើងអញ្ចឹងលទ្ធផលប៉ុណ្ណឹងបងណាអញ្ចឹងមានអីជាចម្ងល់ទេយើងហៅប្រូបាទទៅប៉ុណ្ណឹងឯងបងហ៎អរគ្នាយើងចប់ហើយប្រូបាទយើងប៉ុណ្ណឹងបងប្អូនមានអីជាចំណងទេបងយើងហ៎ណាតោះអញ្ចឹងបើមានអីជាចំណងលោកគ្រូទៅតទៀតអញ្ចឹងមកយើងទៅគ្រូលោកចៅមើលស្លាយឃើញទេអីវិរៈតែគ្នាយើងផ្សេងទៀតមើលឃើញអញ្ចឹងវិរៈរៀងថាលោកគ្រូប្រាប់ថាទៅរកកន្លែងតំបន់សេវាបន្តិចអត់បានទេឮទេតោះឃើញតំបន់ណារៀងស្លោទៅអញ្ចឹងមានតែទៅអង្គុយលើចុងថ្នោតទៅវិរៈរកកន្លែងចុងថ្នោតអង្គុយតោះអូខេលោកគ្រូអង្គុយលេងអើនិយាយលេងហ៎អឺសាកល្បងរកកន្លែងតំបន់សេវារីនវិរៈណាហើយហ្នឹងតោះឥឡូវយើងមើលកុំឲ្យខានពេលមើលលំហាត់ទី4លំហាត់ទី4យើងដោះស្រាយសមីការសមីការសេតការ៉េបូកសេតបូក1ស្មើ0ក្នុងសំណុំចំនួនកំ plex អញ្ចឹងមានន័យសមីការហ្នឹងជាសមីការដឹកគ្រេទី2នៃកំ plex យើងណាអញ្ចឹងរបៀបដោះស្រាយសមីការសំណុំកំ plex តើគេដោះស្រាយយ៉ាងម៉េចគឺគេដោះស្រាយតាម data បងប្អូនណាគឺ data សមីការ degree ទី2របស់កំ plex គឺ a z ការ៉េបូកឲ្យ b z បូកឲ្យ c ស្មើ0អញ្ចឹងគេដោះស្រាយតាម data បងប្អូនណាអញ្ចឹង data ហ្នឹងស្មើយ៉ាងម៉េច data ស្មើ b ការ៉េដក4ដង a c អានឹងយើងតាម data ធម្មតាហើយពេលនោះលោកគ្រូទាយបាន set on set der ណា set on set der ប៉ុន្តែក្នុងនេះគោលការណ៍គេឲ្យកំណត់គេ
នោះគេឲ្យកំណត់យកមិននោះអា EM ហ្នឹងមានន័យថាផ្នែកនិមិត្តណា EM នៃ set on ហ្នឹងត្រូវយកវាទៅជាង0អញ្ចឹងមានន័យថាម៉េចពេលដែលបងអូនជំនួសបងអូនដាក់ថាដក B ដកឲ្យឬ data នៅលើ PR យកផ្នែកនិមិត្តហ្នឹងណាអចុះ header ដក B មួយគ្រូដាក់ដក B មកចេញមកស្អីដក B បូកឲ្យនេះកាលណា header ធំជាង0មានផ្នែកនិមិត្តវាធំជាង0កន្លែងឬ data ពេលយើងរកទៅឃើញ data ទូចជាង0វាផ្នែកនិមិត្តវាហ្នឹងនៅលើ PR អញ្ចឹងណាបងអូនណាហ្នឹងហើយដែលយើងដោះស្រាយតោះឥឡូវគ្រូលុបនេះចោលវិញអាហ្នឹងរបៀបដោះស្រាយសម័យកាល degree ទី2របស់កំកំផ្លិចបងអូនណាដូចយើងដោះស្រាយសម័យកាល degree ទី2ធម្មតាដែរណាបើយើងនិយាយទៅចាស់មើលលោកគ្រូកាត់ឲ្យផ្ញើចូលក្រុមយើងសិនបើគ្នាយើងបានមើលព្រោះនេះលោកគ្រូមិនដាក់ e មកជាមួយទេយើងកាត់ប៉ុណ្្នឹងចាស់ព្រោះរត់ទៅ data ទៅយើងសូនទៅយើងជួបនិមិត្តឯងបាទជុំនិមិត្តយើងហ្នឹងអូខេអញ្ចឹងមកលោកគ្រូដាក់សេប៉ុណ្្នឹងឡើងវិញអញ្ចឹងទៅឬក៏លុបនេះចោលទៅគ្រូឲ្យយើងដឹងបានណាកន្លែងហ្នឹងវាអត់បញ្ហាអីទេដោះស្រាយសម័យការអញ្ចឹងមកយើងដាក់កុំផ្លិចនេះយើងអាចលុបបានអត់អីគ្រូមិនលោកគ្រូបញ្យោឲ្យយើងដឹងហ្នឹងកន្លែងហ្នឹងពីយើងរកតោះអញ្ចឹងយើងដាក់មកថាគេមានគេមានសម័យការ degree ទី2វា set carré បូក set បូក1អញ្ចឹងយើងដាក់ថាតាម data បងអូនណាតាម data ខ្ញុំលៃទូចនេះបាទតាម data ជិះទៅមកតាម data បាទតាម data យើងស្មៃគេរួមមុន data យើងលោកគ្រូកាត់យកណា data ស្មើ b carré ដក 4ac ឥឡូវ b យើងមិនមែនទេមើលមុខមួយគុណ set b នឹងមុខមួយគុណ set អញ្ចឹង1មួយការ៉េដក4ដង AC 4គុណ A A វាមើលមួយមុខមួយគុណសិត1ហើយទូសេវា1ដែរអញ្ចឹងបងអូនគណនាចូលគ្នាបាន1ដក4អញ្ចឹងដកទៅឃើញដក3 data តូចជាង0ហ្នឹងឃើញទេរកទៅត្រូវឃើញតូចជាង0អញ្ចឹងបើ data តូចជាង0លោកគ្រូកុំអោយទុកយូរលោកគ្រូរករើស data ហើយឲ្យចំណេញពេកអញ្ចឹងលោកគ្រូដាក់ថានាំឲ្យរើស data លោកគ្រូបានយ៉ាងម៉េចនាំឲ្យរើស dataគឺចង់រឹសឲ្យហើយអញ្ចឹងរឹស data ស្មើរឹសនៃម៉ែនរឹសនៃដក3អញ្ចឹងរឹសនៃដក3កាលណាយើងឃើញសញ្ញាដក3យើងចេញបាន e ហើយអញ្ចឹងរឹស3នេះយើងចេញឲកើតទេបងអូនសេឡើងវិញរឹស3តាអញ្ចឹងអ្នកឃើញនិមិត្តហើយបាទអញ្ចឹងពេលដែលបានអញ្ចឹងហើយយើងដាក់ថាគេបានរឹសរបស់សម័យកាលហ្នឹងដែលព្រោះសេមិញហ្នឹងគឺគេបាន set on set de ណាបាទអញ្ចឹងគេបានset on set de យើងសេជា2ហ្មងគឺឲ្យឃើញជាក់ស្ដែងអញ្ចឹងមកអញ្ចឹង set on ស្មើអីគេមិញគ្រូសេឲ្យរួមមុនហ្នឹងគឺដក b ណាដក b បូកឲ្យដកណាដកឲ្យរឹស data បាទរឹស data លើ PR រួមមុនវាឲ្យ set de ព្រោះនេះយើងដោយសារយើងយកហេតុអីមិនយកដកកន្លែងហ្នឹងយើងយក set on do ដោយសារតែគេកំណត់មិញផ្នែកនិមិត្តវាអវិជ្ជមានអានេះ set de យកផ្នែកនិមិត្តវាវិជ្ជមានវិញណាបងអូនណាប្រយ័ត្នអញ្ចឹងពួកគេនេះកំណត់យើងអញ្ចឹងបងអូនជំនួសចូលមកបានហើយឬមិនបិអសេននឹងឡើងវិញក៏បានដែរអត់អីទេអញ្ចឹង b យើងមិនមែន b នេះបងអូនមើល b វាមុខ set អញ្ចឹង b 1ហើយឬ data យើងរកមិញឃើញមិន e ឬ3បងអូនដាក់ចូលមកហើយលើ PR 2 a យើង1អញ្ចឹងវាបាន2ហើយលោកគ្រូផ្ដាច់ជាពភៈវាដើម្បីលោកគ្រូបានផ្នែកពិតដោយផ្នែកពិតផ្នែកនិមិត្តដោយផ្នែកនិមិត្ត
ចឹងលោកគ្រូផ្នែកវិភាគទៅបានថាដកដកដកមួយលើ2ហើយដកឲ្យគេដកឲ្យ e ឬ3លើ2នេះចឹងណាហើយសើដឺបងអូនមិនហត់ច្រើនទេបងអូនដូរតែអានេះមកអានេះដកអានេះបូកអានេះដកបងអូនដាក់នេះបូកវិញទៅហើយមិនហត់ច្រើនទេហើយបងអូនចង់ជំនួសជំនួសដូរឲ្យលើមកសេដូរឲ្យលើមកជួទៀតចោះចង់នេះសេដូចចឹងមកហើយនេះដូរដាក់បូកវិញទៅឃើញចឹងដូចគ្នាចឹងហើយឬយើងនេះរកឃើញណាបងអូនណាសេតអងសេតឌឺយើងបានរកឃើញហើយហើយឆ្លើយដូចនេះគេមកដូចនេះឆ្លើយមកឆ្លើយថាឫសរបស់សមីការសេតនេះឆ្លើយហ្នឹងណាជាឫសរបស់សមីការហើយយើងសេបែបចេះស្មើប៉ុណ្ណឹងអីសេតឌឺណាគ្រូដាក់សេតអងទាំងអងចឹងមិនចឹងមកដាក់ជាប្រអប់ទៅឃើញស្អាតអូបានលុកជាប់មកល្អមែនជាប់តោះចឹងកើតជារឹសនៃសម័យកាលបងអូនណាជារឹសនៃសម័យកាលចឹងយើងរកឃើញប៉ុណ្ណឹងណាជារឹសនៃសម័យកាលជារឹសបាទជារឹសនៃសម័យកាលបាទអូខេចឹងហើយប៉ុណ្ណឹងចឹងមិនដែរបងប្អូនទួនបានទេកន្លែងហ្នឹងបងគ្នាឡូរបៀបរការរឹសសម័យកាលដឹក្រេទី2នៃសំណុំកុំផ្លិចគឺរបែបហ្នឹងបងអូនទួនបានទេប៉ុណ្ណឹងបងប្អូនបាទទួនណាតោះចឹងលោកគ្រូទៅតទៀតព្រោះហេតុអីបានគេឲ្យយើងកំណត់បែបហ្នឹងនេះអាលេខ2នេះវាសំខាន់សំខាន់យ៉ាងម៉េចព្រោះគេកំណត់ឲ្យយើងរកតាមទម្រង់ដែលគេចង់ចង់បានលេខ2នេះណារបស់យើងអញ្ចឹងទម្រង់ដែលយើងចង់បានគឺគេឲ្យគណនា set ឌឺបូក set អងសំទុះ set ឌឺបូក1ហើយនេះ set អងបូក1ដោយឲ្យចម្លើយជាទម្រង់បញ្ចកណិតអញ្ចឹងបើវាជាទម្រង់បញ្ចកណិតបងត្រូវសរសេរ set ឌឺនេះបូក1នឹងនៅលើ set on បូក1ឲ្យចេញទម្រង់បញ្ចកណិតគឺទម្រង់ a បូក be បងណាអាហ្នឹងគេហៅទម្រង់បញ្ចកណិតមាននេះផ្នែកពិតដល់ផ្នែកពិតផ្នែកនិមិត្តដល់ផ្នែកនិមិត្តព្រោះពេលដែលយើងដាក់ទៅនៅឡើយទេម្ដងនេះវាមានផ្នែកពិតផ្នែកនិមិត្តវាណាកន្លែងហ្នឹងណាបងណាកន្លែងហ្នឹងអញ្ចឹងតោះមកសេចម្លើយជាមួយលោកគ្រូឥឡូវលោកគ្រូប្រាប់គេមកថាគេមាន set on set ឌឺនៅខាងលើដែលយើងបានរកឃើញហ៎គាត់គេចង់បានជាពោះកន្លែងហ្នឹងគេស៊ូ2ដងមានទម្រង់ពេជ្រកណិតហើយរួចហើយគេឲ្យយើងសេជាទម្រង់ត្រកោមានថាទៀតហើយទម្រង់ត្រកោមានយើងដឹងហើយគឺវាអីគេរៀងគឺ a កតាកោអាល់ហ្វាបូកអី e សីនីអាល់ហ្វាអាហ្នឹងទម្រង់ត្រកោមានឥឡូវគ្រូដាក់មកគេមាន set on set ឌឺដែលយើងរកមកពីលើហ្នឹងដល់គេឲ្យយើងកំណត់ហើយស្រាប់ណាអញ្ចឹងហើយគេមានអញ្ចឹងតោះអញ្ចឹងកន្លែងហ្នឹងលោកគ្រូដាក់មកអូនោះគេចង់ឲ្យយើងជាអ្នកអ្នកទម្រង់ពេជ្រកណិតបងអូនដាក់ថាគេបានអញ្ចឹងណាបាទតោះអញ្ចឹងគេបានយ៉ាងម៉េចយើងគេបាននេះគេចង់គណនានេះអញ្ចឹងបងអូនដាក់ចូលហ្នឹងមកហើយជំនួសវាស្មើស្មើតពីមុខក៏មានជំនួសកន្លែងហ្នឹងមកគេស្មើតពីមុខមក set ឌឺយើងស្មើអីគេនោះ set ឌឺយើងគឺស្មើអីស្មើដកកន្លះ
ចឹងមកដកកន្លះដកមួយលើ2ណាអហើយបូកឲ្យ e ឬ3លើ2អាហ្នឹង set ដើហើយ set set on ដកទាំងអស់កន្លែងនេះតោះហើយយើងគណនាមកនេះអានេះមួយដកកន្លះសមហ្នឹងបងអូនមួយដកកន្លះយើងសកន្លះអញ្ចឹងសប៉ានេះបងយើងចុះខាងនេះអកន្លះបូក1ឬក៏មួយដកកន្លះនៅសកន្លះដែរសប៉ាណាបងតួនេះមើលតួនេះបងអូនយីគ្រូរឿងកាត់អញ្ចឹងរឿងហ្នឹងដាក់ចេះមួយទៀតឲ្យគ្រូគិតហ្មងណានេះ1ដកអានេះសញ្ញាដកគ្រូបាត់សញ្ញាដក1ដកកន្លះវាស្មើនឹងនៅសកន្លះអញ្ចឹងដាច់1អានេះចុះនេះ1ដកកន្លះវាផ្នែកពុតដូចគ្នាណានេះនេះផ្នែកពុតណាអញ្ចឹងនៅសកន្លះសមួយលើ2អពេលបានអញ្ចឹងហើយមើលបងអូនអានេះមាន1លើ2ជាកតាបងអូនទាញវាសម្រួលសិនមកចាក់អាគុណប្រវត្តិរ៉ាដិកាអឺប្រវត្តិសំគឺមនុស្សផ្លេចបែកបងអូនទាញ1លើ2ជាកតាចេញទៅដើម្បីយើងសម្រួលលទ្ធផលទៀតណា1លើ2ចេញទៅអតួទី1សល់1តួទី2សល់ឬ3អើខាងក្រោមក៏ចឹងដែរបងអូនទាញដូចគ្នាព្រោះតែវាសញ្ញាដកវិញកន្លែងនេះណានេះអញ្ចឹងសម្រួលទៀតទៅលទ្ធផលយើងកាន់តែតូចឯស្រូកិនស្រូកគណនាអញ្ចឹង1បូកឲ្យ e ឬ3នៅលើ1ដល់ e ឬ3អញ្ចឹងពេលដែលលោកគ្រូបានប៉ុណ្ណឹងសួរថាតើset ដើបូក1នឹងនៅលើ set អងបូក1ជាតម្រង់ពេជ្ជកណិតណាមើលបងអូនមើលគ្រូមើល1បូក e ឬ3នៅលើ1ដល់ e ឬ3ជាតម្រង់ពេជ្ជកណិតណាបងយើងនិយាយទៅភាកយកតម្រង់ពេជ្ជកណិតដែរនិយាយភាកបែកតម្រង់ពេជ្ជកណិតដែរប៉ុន្តែបងនិយាយសរុបរបស់វាអត់ទួនតម្រង់ពេជ្ជកជាតម្រង់ពេជ្ជកណិតទេព្រោះវានៅជាផលចែកនៃចំនួនកំភ្លេច2ទេអញ្ចឹងក្នុងការគណនាផលចែកនៃចំនួនកំភ្លេច2តើគេគណនាបែបម៉េចគឺគេត្រូវប្របត្តិចំនួនកំភ្លេចនៅភាកបែកហើយដើម្បីប្របត្តិចំនួនកំភ្លេចភាកបែកគេគន់សំឆ្លាស់បងណាស្គាល់កន្សំឆ្លាស់កន្សំឆ្លាស់ជាកន្សំដូចដើមប៉ុន្តែគន់នៅផ្ទុយសញ្ញាវាដើម្បីយើងគន់ឲ្យវាចូលរៀង A ការ៉េដក B ការ៉េហ្នឹងនេះមើលលោកគ្រូសរសេរណាអញ្ចឹងលោកគ្រូនេះភាកបែកនេះយើងគុណសំឆ្លាស់វាគឺកសំឆ្លាស់វាគឺឬក៏គេហៅគុណនឹងចំនួនកំភ្លេចឆ្លាស់ណាអញ្ចឹងចំនួនកំភ្លេចឆ្លាស់វាឬក៏ចំនួនកំភ្លេចឆ្លាស់ហ្នឹងឯងយើងគឺអបោកចំនួនកំភ្លេចឆ្លាស់វាណារបស់យើងបាទអញ្ចឹងឥឡូវក៏ត្រូវគុណប៉ុណ្ណឹងដែរឥឡូវក៏ត្រូវគុណនឹងឬ1បូក e ឬ3ដែរមិនគុណថាគុណតាក្រោមឥឡូវអត់ទៅណាបងណាគុណទាំងអស់គ្នារីហើយបងអូនមើលអាក្រោមអាក្រោមនេះចូលរៀង a ដក b កតា a បូក b នេះអញ្ចឹងលោកគ្រូអាចសេថាម៉េច1នេះ1នៅលើហ្មង1បូកឲ្យ3មើលតួនេះកន្លែងហ្នឹងពូយើង1បូកឲ្យ3ចុះលើបងអូនពលិទ្ធធម្មតាក៏បានឬក៏បងអូនឃើញអានេះពីកតាដូចគ្នាសេអូការ៉េរូបក៏បានណាតែលើលោកគ្រូពលិទ្ធធម្មតាទៅ1គុណនឹង1 1អ1គុណនឹង e ឬ3បានបូក e ឬ3អគុណនេះម្ដងនេះគុណមកបានអីគេ e ឬ3គុណនឹង1បាន e ឬ3ដែរបាទហើយបូក e ឬ3គុណនឹងបូក e ឬ3យើងបានប៉ុន្មានយើងបានដក3កាត់ហ្នឹងណាហើយគណនាតទៀតបាទនេះអញ្ចឹងលោកគ្រូគណនាចូលឃើញសល់ប៉ុន្មានសល់ដក2អញ្ចឹងឯងព្រោះផ្នែកពិតណា
ចុះនេះផ្នែកនិមិត្តចូលគ្នាគេនេះបានបានអញ្ចឹងបងប្អូនមើលបូកគ្នាមើលបានមែនអានេះរ៉ាឌីកាដូចគ្នាគេបូកមេគុណមេគុណមុខអ៊ីមែន1អញ្ចឹង1បូក1បានមែនបាន2បាន2អ៊ីឬ3ហើយនៅលើវាបាយវា4អញ្ចឹងលោកគ្រូទីង2សម្រួលឬក៏លោកគ្រូផ្ដាច់ជាពុភៈទៅកាលណាលោកគ្រូផ្ដាច់ពុភៈលោកគ្រូបានថ្មិចគ្រូបានថាដក2លើលើ4យកផ្ដាច់ឲ្យវាផ្នែកពិតដល់ផ្នែកពិតព្រោះយើងចង់បានទៅជាទម្រង់វិជ្ជាគណិតណាអូអានេះផ្ដាច់ដូចគ្នាលោកគ្រូបានថ្មិចបានថា2 2e ឬ3ឬ4ហើយលោកគ្រូសម្រួលលទ្ធផលនឹងទៀតទៅខ្ល้ายជាទម្រង់វិជ្ជាគណិតហើយអសម្រួលទៅបានមែន1លើ2អានេះសម្រួលដែរឃើញ e នេះយើងអាចសេដាក់ចំកណ្ដាលអញ្ចឹងឬ3លើ2ប៉ណ្ណឹងនេះអញ្ចឹងបងប្អូនទាំងគ្នាមើលតួនេះកន្លែងហ្នឹងបងគ្នានេះខ្ល้ายជាទម្រង់វិជ្ជាគណិតណាចប់ប៉ណ្ណឹងបងប្អូនតួនេះកន្លែងហ្នឹងយើងមើលមានអីជាចំណត់ទេបាទព្រោះនេះយើងវាចូលរៀងណាចូលរៀងយ៉ាងម៉េចលោកវាយកវាជាឲ្យគឺ1ដក e ឬ3នេះលោកគ្រូមេគ្រូស្អីបានថា1បូកឲ្យ3ព្រោះវាចូលរួមមុន a ការ៉េដក3ការ៉េណាចូលអាហ្នឹងវាចូលរួមមុន a ការ៉េដក3ការ៉េអញ្ចឹង1ការ៉េដកឲ្យ e ឬ3អូការ៉េអោហើយ1ការ៉េស្មើ1អោ e នេះទម្លាក់ការ៉េលើ e មកបាន e ការ៉េ e ការ៉េស្មើដក1ដក1គុណដកបូកអោទម្លាក់ការ៉េលើឬ3បានឬ3បានឬ3ការ៉េឬ3ការ៉េនេះទៅសន់ស្មើសន្ទុះរ៉ាឌីកាលយើងលុបចោលបានថា1បូក3អញ្ចឹងយើងកាត់អញ្ចឹងមកក៏លឿនព្រោះនេះកន្លែងហ្នឹងណារបស់យើងហើយចុះអាលើវិញមេលោកគ្រូបានថាដក3បងអូនគុណទៅ e ឬ3គុណ e ឬ3មិនបាន e ឬ3អូការ៉េពូវាដូចគ្នាណាអូការ៉េហើយយើងទម្លាក់ការ៉េមកវាមិនចូលដូចអានេះនេះទម្លាក់ការ៉េទៅបានថាដក3អញ្ចឹងឯងទម្លាក់មកបានដកហើយឬ3យើងទម្លាក់បាន3អញ្ចឹងដក3កន្លែងហ្នឹងបាទតោះអញ្ចឹងហើយតម្រង់ពាក្យចក្រណិតយើងចប់ប៉ុណ្្នឹងឥឡូវយើងចង់សរសេរជាតម្រង់តកមមានដាក់ថាគេបានភាសាទៀតទៅព្រោះយើងដាក់សំណួរចូលគ្នាអញ្ចឹងគេបានមកយកអាហ្នឹងមកសរសេរជាតម្រង់តកមមានម្ដងទៀតយ៉ាបាត់មកដុំគេនេះឥឡូវក្នុងការសរសេរទម្រង់ត្រកោណមាសតើគេសរសេរយ៉ាងម៉េចបងអូនមើលនេះកោសកលាស់សៀនឬ3លេខ2លោកគ្រូធ្លាប់បញ្យល់គ្នាយើងការវិញ្ញាសាមុនហ្នឹងសេតជាតារាងត្រកោណមាសឲ្យគ្នាយើងមើលទៀតអញ្ចឹងកោសកលាស់សៀនឬ3លេខ2ស្មើម៉ានរបស់យើងហើយសញ្ញាដកទុកសិនទៅយើងចាក់លេខអញ្ចឹងដកទៅកឹងព្រោះតែយើងចង់សរសេរវាឲ្យតិចជាកោសសៀនណាអញ្ចឹងគឺកោសម៉ានកោសផៃលើម៉ានផៃលើលើ3ចឹងហ៎បូកឲ្យ e sin pi លើ3ពេលបានចឹងហ៎សួរចប់នៅនេះជួបសញ្ញាដកនេះកុសដក sin បូកចឹងបងអូនគិតមើលតើកុសដក sin បូកក្នុងកត្រង់ទីម៉ានបងអូនរាប់មើលអូនរាប់មើលណាមកទៅកំវិតមួយឆាច់ចឹងមកអអា d ចាក់កុសអឆចាក់ sin ហើយបងអូនដាក់សញ្ញានេះបូកបូកណាពួកវិជ្ជមានព្រោះនេះ0ណា0នៅខាងស្ដាំវិជ្ជមាន0ឡើងលើវិជ្ជមាន0មកឆ្វេងអវិជ្ជមាន0ចុះក្រោមអវិជ្ជមានអឥឡូវយើងមើលឲ្យគ្រូកុសដកស៊ីនបូកកត្រង់ទី1អាចឆោចាក់អាស៊ីនកុសបូកកុសបូកវានៅកត្រង់ទី1ហើយអានេះកត្រង់ទី1ត្រង់ទី2ត្រង់ទី3ហើយកត្រង់ទី4អញ្ចឹងកុសបូកនេះនៅកត្រង់ទី1ហើយនិងកត្រង់ទី4ប៉ុន្តែក្នុង
អីកោសសំទុះកោសបូកកោសដកសំទុះណាកោសដកស៊ីនបូកកន្លែងហ្នឹងមើលគ្រូនិយាយខុសបាទកន្លែងនេះអញ្ចឹងអឺកោសយើងគឺដកស៊ីនបូកអញ្ចឹងបើកោសដកស៊ីនបូកបងអូនមើលមើលវាស្ថិតនៅកត្រង់ទីមែនមើលមើលឃើញទេត្រង់ទីមែនយើងគិតមកណ៎កត្រង់យើងគិតហ៎ឥឡូវអឺកោសកោសយើងដកអញ្ចឹងកោសដកនេះយើងវានៅកត្រង់ទី3និងកត្រង់ទីមែនកត្រង់ទី2ប៉ុន្តែយើងទៅមើលស៊ីនស៊ីនយើងឯគេបូកអញ្ចឹងបូកកត្រង់ទីមែនអើកោសដកស៊ីនបូកកត្រង់ទី2ហើយព្រោះបើនេះបើនៅកត្រង់ទី3ទោះតែស៊ីនដកមួយគុណវានេះសញ្ញានេះដកអញ្ចឹងបើវាកត្រង់ទី3យើងធ្វើម៉េចអឺយើងអាចគិតរាប់តទៀតគេប្រើវិធីសាស្ត្ររាប់បើយើងនិយាយទៅបើវានៅកត្រង់ទី3ហ៎អើកត្រង់ទី2អញ្ចឹងគេបើកត្រង់ទី2ភាគយកតូចជាងភាគបៃម្លេចខ្លាំងណាគេយកតូចជាងភាគបៃម្លេចឬក៏យើងប្រើរូបមន្តកុំឲ្យឈឺក្បាលច្រើនបងប្អូនប្រើរូបមន្តថាអឺផៃដកអាល់ហ្វាកន្លែងហ្នឹងបើវាស្ថិតនៅកត្រង់ទី2ហើយអាល់ហ្វាយើងបានរកឃើញហើយនោះអាល់ហ្វាវាផៃលេខ3ណាចុះបើវានៅកត្រង់ទី3បងប្អូនដាក់ថាផៃបកអាល់ហ្វាប្រើរូបមន្តមកកុំឲ្យរាប់កែងលអត់ចាំរាប់ហើយចុះបើកត្រង់ទី3នៅកត្រង់អឺកត្រង់ទី4បងប្អូនដាក់ថា2ផៃដកអាល់ហ្វាណោះឥឡូវលោកគ្រូដឹងថាតម្លៃរបស់យើងនេះគឺកោសដក1លេខ2ហើយស៊ីនឬ3លេខ2នេះកត្រង់ទី2អញ្ចឹងបើកត្រង់ទី2ប្រើរូបមន្តមកផៃដកឲ្យមែនដកឲ្យផៃលើ3អញ្ចឹងលោកគ្រូដកគ្នាតម្រើសបែងមកបាន2 3ផៃលើ3ដកឲ្យផៃលើ3ស្មើមានសល់2ផៃលើ3អញ្ចឹងដាក់ចូលក្នុងនោះបានហើយសរសេរថាកន្លែងនេះលែងមានសញ្ញាដកកុសហើយលែងមានសញ្ញាដកឯងកន្លែងកុសយើងគឺ2ផៃលើ3យើងសេះបានតទៀតគឺអឺកន្លែងនេះលែងមានសញ្ញាដកឯងណាគឺយើងបានថាកុស2ផៃលើ3បូកឲ្យ e sin នេះ2ផៃលើ3ដែរនេះជាទម្រង់ត្រកំវិញ្ញាណប៉ុណ្ណឹងចប់មកហើយឆ្លៃពីនេះគេមួយមកដូចនេះគេទៀតមកអញ្ចឹងយើងហើយណាទាំងទម្រង់ត្រកំវិញ្ញាណទាំងទម្រង់បច្ចេកណិតអញ្ចឹងយើងដាក់មកទី1ណានេះសេតចប់ចប់លោកគ្រូអសេដូចនេះហើយណាចាំចាដាក់ថាជាទម្រង់បច្ចេកណិតជាទម្រង់បច្ចេកណិតស្អីចឹងមកហើយអាចចុះបន្ទួតទៀតសេចុះក្រោមមួយទៀតមួយទៀតផ្សេងចឹងដូចគ្នាតែជាប្រអប់ដូចលោកគ្រូណែនាំស្អាតណាចឹងមកហើយមួយនេះប្រអប់ដូចគ្នាបាទប្រអប់ចឹងដូចគ្នាចឹងមកតែអានេះជាទម្រង់ជាទម្រង់អីនេះជាទម្រង់ត្រកំមៀនខាងក្រោមហើយខាន់គេមកតោះលើវិរៈសួរអីមែនកន្លែងរកកន្លែងដែលតាលគ្រូអសិតអងសិតអានោះយើងដាក់ច្រាស់គ្នាមិនដាច់ដាក់ច្រាស់គ្នាខុសព្រោះអានេះគេបានកំណត់ខាងលើយើងគោលការណ៍គេឲ្យយើងថាយកគេអសិពៈថានេះពៈនិមិត្តណា EM ហ្នឹងហៅថានិមិត្តទៅនេះបើ A E អានឹងផ្នែកពិតអានេះផ្នែកនិមិត្តប៉ុន្តែអាផ្នែកពុតគេមិនដាច់និយាយទេគេនិយាយផ្នែកនិមិត្តទេអញ្ចឹងគេថាផ្នែកនេះបើគេមិនប្រាប់អានឹងយើងយកមកស្រីដាក់មួយណាមុនក៏បានដែរទោះនេះវិរៈប៉ុន្តែអានេះគេប្រាប់ហ៎គេ
គេថាផ្នែកនិមិត្តរបស់សិតអងត្រូវយកតូចជាង0ហើយផ្នែកនិមិត្តរបស់សិតដឺគេយកវាចំមិចយកវាធំជាង0អញ្ចឹងមើលលោកគ្រូយកតាមត្រូវកូកាទេយើងត្រូវកូកាអត់នេះអូអានេះយើងទួលលុបចោលនេះមើលមើលមើលលោកគ្រូមើលត្រូវកូកាទេសិតដឺយើងអានេះសិតដឺអ៊ីមួយលោកគ្រូដាក់សិតអងទៅអស់ភ្លេចដោនេះសិតដឺយើងមើលវាផ្នែកនិមិត្តវិជ្ជមានទេហើយមើលសិតអងផ្នែកនិមិត្តយើងអវិជ្ជមានទេឃើញនេះវាអាហ្នឹងតូចជាង0នេះធំជាង0អញ្ចឹងទាន់ហើយវារះយកបិច្រាស់ហើយអូបិច្រាស់ខុសហើយអត់ត្រូវទៅណាអញ្ចឹងកែតម្រូវណាវារះលោករះអញ្ចឹងកែតម្រូវវិញណាចម្លើយយើងហើយវារយរយចម្រាស់ទៅឃើញដូចលោកគ្រូអញ្ចឹងហ៎អត់ដូចទេចឹងអត់ហ្នឹងអញ្ចឹងអត់ត្រូវទេណារបស់យើងព្រោះនេះយកតាមគោលការណ៍គេកំណត់មិញអញ្ចឹងប្រយ័ត្នណាលំហាត់បែបហ្នឹងណាព្រោះយើងវាដោះស្រាយធម្មតាអត់អីទេបើគេបញ្ជាក់អញ្ចឹងបានថាគេបញ្ជាក់ឲ្យយើងដើម្បីឲ្យចម្លើយទៅរួមគ្នារបស់យើងតោះអញ្ចឹងមានអីជាសំណួរទៀតទេវិរៈក៏តែប៉ុណ្្នឹងមានទេគ្រូអត់មានទេណាតោះអូខេតោះឥឡូវមកយើងមើលលំហាត់ទី5តទៀតចុះគ្នាផ្សេងទៀតអីភ្លេចស៊ូគ្នាយើងអ្នកផ្សេងទៀតតោះអ្នកផ្សេងទៀតមិនដែរបងប្អូនផ្សេងទៀត Hello បងប្អូនអូយល់ណាបាទអញ្ចឹងល្អតោះឥឡូវបើយល់ហើយយើងទៅនេះមកនេះនេះលំហាត់ទី5ធំលំហាត់ទី5ធំនេះយើងមើលតោះគ្នាគេថាកំណត់ចំនួនពុតអាដើម្បីឲ្យអង្គុំអេបជួបត្រង់ x ស្មើ0ចុះមកនេះជួបត្រង់ x ស្មើ0អេកាជួបខាងស្ដាំត្រង់ x ស្មើ0ទៀតតោះឥឡូវយើងមើលអង្គុំអេបគេឲ្យនោះអញ្ចឹងអានេះប្រភេទលំហាត់អង្គុំភាពជួបមកពួកយើងអាណាលំហាត់បែបហ្នឹងគឺឲ្យទៅជួបអញ្ចឹងគេហៅថាអឺបងនិយាយចំណុចមេរីនគឺមេរីនអង្គុំភាពជួបហើយបងប្អូនអត់ទាន់បានមេរីនមេរីនទេបងប្អូនអាចទៅមើលក្នុងវីដេអូលោកគ្រូបរិញ្ញាដូចជាវីដេអូទីម៉ានេភ្លេចហើយបើបើកមើលមួយមួយវីដេអូដែលលោកគ្រូបរិញ្ញាគួយ CM ណាដែលនេះយើងកាប់ពីមុននៅរីមអាអ្នករីនពីមុនអាចដឹងម្ដងតោះឥឡូវមើលជាមួយលោកគ្រូគេថាកំណត់ចំនួនពុតអាដើម្បីឲ្យអង្គុំអេបជួបខាងស្ដាំត្រង់ x ស្មើ0អញ្ចឹងគេនិយាយថាអង្គុំអេបជួបខាងជួបហើយអញ្ចឹងបើជួបវាគ្រប់លក្ខខណ្ឌហ្នឹងថាបើឬក៏ថាដោយឬក៏អង្គុំអេបជួបត្រង់ x ស្មើ0យូរតួយើងសេបបានថ្មីណាដោយពួកវាជួបហើយណាដល់អង្គុំអេបជួបត្រង់ x ស្មើ0ជួបខាងស្ដាំហ្នឹងអញ្ចឹងលុះត្រាតែយើងសេបបានលីមីតណាលីមីត x ខាត់រ៉ោ0ខាងបូកអាហ្នឹងគេហៅខាងស្ដាំណាអាហ្នឹងជួបខាងស្ដាំខាងបូកនៃអេបនៃ x ស្មើនឹងអេបនៃនេះមែនអេបនៃ0នេះអាហ្នឹងជួបខាងស្ដាំហើយយើងរកទៅឃើញជួបខាងស្ដាំហើយព្រោះនេះគេថាជួបហើយអញ្ចឹងបងប្អូនសេបបានលក្ខខណ្ឌអញ្ចឹងហ្មងគឺអេបនៃ0លីមីត x ខាត់រ៉ោ0ខាងបូកនៃអេបនៃ x ស្មើនឹងអេបនៃ0ហើយសួរថានៅក្នុងលក្ខខណ្ឌនេះអាមួយណាជាលីមីតមួយណាជាអេបនៃ0ហ៎យើងមួយណាជាលីមីតអញ្ចឹងបើវាជាលីមីតនេះបើកន្លែងនេះអានេះលោកគ្រូដាក់ x copy ពី0តាមពុតអានេះអត់ត្រូវរឿងត្រូវស្មើ0ត្រូវព្រោះសេខុសណាបាទ
ព្រោះដល់ដាក់ខុសគឺយើងអត់បានទេគឺត្រូវស្មានអញ្ចឹងកន្លែងហ្នឹងអឺមួយបូកលិនអានេះគឺជាអែបនៃ0ព្រោះវាត្រង់ x ស្មើ0បើ x ស្មើ0ណាហើយចុះអានេះអឺ x បូកលិន x នៅលើ x ហ្នឹងក៏អែបដែរតែអាហ្នឹងគឺជា limit សូនខាងខាងស្ដាំអញ្ចឹងបងអូនដាក់ចូលបានតែប៉ុណ្្នឹងគេបានណាកន្លែងហ្នឹងព្រោះកាលណា x បើ x ខិតទៅរកបើ x ធំជាង0មាន limit វាខាងស្ដាំកន្លែងហ្នឹងអញ្ចឹងកន្លែងដាក់បាននេះគឺទី1 limit x ខិតទៅរក0ខាងស្ដាំនៃx បូក i លិន x លើ x អញ្ចឹងស្មើនឹងស្មើ1បូកឲ្យលិននៃ a នេះអញ្ចឹងបងអូនរក limit អាហ្នឹងសិនមកឃើញយ៉ាងម៉េចរកមើលចេញយ៉ាងម៉េចយើងរកចេញហ៎ចំនួនមើល limit រឿងយ៉ាងម៉េចចំនួនអញ្ចឹងយើង limit នេះចំនួនអានេះ0អានេះលិននេះ0ស្មើដកអណ្ណននិយាយទៅព្រោះ limit x ត្រូវ0អញ្ចឹងចេញដកអណ្ណនណានៃណាដកអណ្ណនអូចេញដកអណ្ណនអញ្ចឹងដកអណ្ណនគូនឹងបូកដកអណ្ណននេះ0ពេលយើងចំនួនហ៎0អញ្ចឹងនៅលើ0ខាងខាងបូកនេះអញ្ចឹងយើងបានតទៀតជាមួយដោះមើលបានយ៉ាងម៉េចមក0អានេះឃើញដកអណ្ណនអញ្ចឹងមួយចំនួនលើ0ខាងបូកវាស្មើបូកអណ្ណនបូកអណ្ណនគុណនឹងដកចម្លើយវាចេញដកអណ្ណនអញ្ចឹងដកអណ្ណនកំណត់មកចេញពីយើងអញ្ចឹងមាន error ហើយលំហាត់ហ្នឹងមកចឹងកំណត់មួយកើចេញដកអណ្ណនដកអណ្ណនអញ្ចឹងមកជួបមកចេញអញ្ចឹងហេតុអីចេញមកអញ្ចឹងអត់ជួបណាតែឃើញអញ្ចឹងវិញអត់ជួបត្រង់0ទេអានគុំនឹងបើរត់ទៅឃើញដកអណ្ណនអញ្ចឹងអញ្ចឹងមានតែ error ប្រធានលោកគ្រូហើយមកទៅអញ្ចឹង error វិធានហើយយើងកែតម្រូវឡើងវិញជួបត្រង់ដាក់នំកំណត់ចេញតោះលោកគ្រូសូមកែវិធានឡើងវិញដោយសារលំហាត់នេះវាអត់រត់ចេញអាព្រោះដកអណ្ណនស្មើ1បូកលិនអាមកចេញគេនេះកើតទៅណា limit យើងព្រោះ limit នេះវារៀងធម្មតាខាងយើងអញ្ចឹងយើងអាចដូរដាក់ថាម៉េចដើម្បីឲ្យវាតោះអញ្ចឹងលោកគ្រូកែនេះបន្តិចដាក់ចេះមកគេតិចខិតត្រូវចង់ឲ្យវាជាប់ខាងសូនចេះដាក់អ៊ីក្រេសូមដាក់អ៊ីក្រេវាណាកន្លែងហ្នឹងមកដាក់អ៊ីក្រេហែមអ៊ីក្រេប្រហែលជាគ្រូវាយបាត់អ៊ីក្រេអីមួយបានវាអេរ៉ឺរកចេញទេណាបើដាក់អញ្ចឹងហែមអ៊ីក្រេពីមុខ
ោះបើថែបអីក្រេពីមុខលីមីនហ្នឹងចេញរៀង00វិញណាចាំមករៀង00លោកគ្រូទាញទាញវិញទាញឡៃហ្នឹងត្រូវទាញទាញ00ហ្នឹងព្រោះនេះចេញរៀង00ណាអញ្ចឹងយើងគណនាចេញលេខហើយបានយើងដោះស្រាយបានទាញ x ជាកតាទាញ x ជាកតាស1ខាងនេះសនៅសល់ x នេះណាហើយយើងសម្រួល x ចោលយើងសល់យ៉ាងម៉េចសម្រួល x ចោលយើងនៅសល់1បូកអី x ឡើង x នៅលើបាទនៅលើ1តែភាគបាយ1យើងលើស្អីតោះប៉ានេះតោះចំនួនចូលមកថាទៀតមកចំនួនចូលមកយើងបានយ៉ាងម៉េចអានេះ limit x ក៏ត្រូវ0 x ឡើង x ចម្លើយវាស្មើ0ណាពីយើងចឹងសល់1នេះចឹងយើងសល់1ចឹងយើងដោះស្រាយសម្័យកាំងបានដោះស្រាយយើងបោះ1មកនេះមកយើងបានយ៉ាងម៉េចបោះ1មកមិនបាន0ចឹងបានថា ln a ស្មើ0ចឹងលោកគ្រូចង់ទាញរ a ធ្វើម៉េចលោកគ្រូដូរសាក់មួយចឹង ln a ស្មើ1ស្មើ0អញ្ចឹងនេះយើងឃើញណារបស់យើងចឹងលោកគ្រូចង់ទាញរក្នុងការដោះស្រាយព្រោះ ln យើងលក្ខណៈនៃចាំហ្នឹងគឺយើងចាស់លូតទៅដល់ក្រោមដោះស្រាយសម័យការអង្គមឡូការីតឥឡូវលោកគ្រូនិយាយតែ ln ទេ ln x ស្មើ a អញ្ចឹងលោកគ្រូចង់ទាញរ x ស្មើគេ r សេគុណ a ទាញបានហើយណាព្រោះយើងអញ្ចឹងដូចគ្នានេះឥឡូវលោកគ្រូទាញបានចង់ទាញមិញ ln a ស្មើ0អញ្ចឹងបើលោកគ្រូចង់ទាញរ a ព្រោះយើងគេឲ្យរ a អញ្ចឹង a ស្មើប៉ុន្មាន a ស្មើ r សេគុណ0ហើយ r សេគុណ0តម្លៃយើងស្មើប៉ុន្មានស្មើ1អញ្ចឹង a ស្មើ1ត្រង់ហ្នឹងណានេះរបស់យើងតោះគ្រូសេចូលនេះអញ្ចឹងលោកគ្រូចង់ទាញរ a នាំឲ្យ a លោកគ្រូបាននាំឲ្យ a បាន r សេគុណ0របស់យើងណាហើយ r សេគុណ0ស្មើប៉ុន្មានស្មើ1បងដាក់1មកនេះចាំងចម្លើយយើងមកលោកគ្រូសេះចេះកុំឲ្យវាចុះបន្ទាត់ច្រើនពេកឃើញអត់សើស្អាតដាក់តចឹងតែយើងពេលប្រឡងចុះបន្ទាត់ចុះអត់អីព្រោះលោកគ្រូចង់សេះវាជាប់កុំឲ្យវាចុះបន្ទាត់ចុះបន្ទាត់បាក់មើលណាដាក់ទៅលើចុំអត់លោតទៅឡើងទៅលើទៀតនេះនៅបានយូរហ្មងឥឡូវវាចុះចុះចឹងចឹងលោកគ្រូទាញបានថាអឺ a ស្មើ r សេគុណ0 r សេគុណ0ស្មើ1ណាតម្លៃព្រោះវាចូលលក្ខណៈ1ចំនួនសេគុណ0ណាពួកយើងនេះចាំដាក់កាត់មកបានលើឡើងលើប្រមាណដាក់ប៉ុណ្ណឹងនេះឡើងលើចាំអត់ឡើងលើបានទៀតនេះអូមែនឲ្យឡើងទៅលើម្លើងអំឡើងគឺទៅដាក់ទัวឡើងឡើងមកទัวបាតនេះតែរៀងទូចបន្តិចតអូខេអឺចឹងមិនដែរបងប្អូនបងគ្នាយកបាននេះព្រោះនេះលោកគ្រូដូរប្រធានបន្តិចមិនយើងគណនេះអត់កើតទេ
ភាសាវា error តោះអញ្ចឹងចម្លើយយើងប៉ុណ្្នឹងណាពួកយើងឆ្លើយដូចនេះគេមកដូចនេះជំនួសពុត A តំបែអនុគមនឹងជួបខាងស្ដាំទៀតណាដូចនេះជំនួសពុត A យើងគឺ A យើងស្មើ1តំបែអនុគមនឹងជួបខាងស្ដាំតោះខណ្ឌតោះអញ្ចឹងចម្លើយយើងប៉ុណ្្នឹងបងប្អូនណាហៅលោកបងប្អូនមានអីជាសំណួរទេបងយើងយើងចាប់តែប៉ុណ្្នឹងបងប្អូនមានអីចង់សួរគ្រូថែមទេយើងចូល1 1 2មកវិញបានអូបញ្ចូល1 1វិញហ៎អូខេអឺក្នុងនេះគេឲ្យយើងកំណត់ចំនួនពុត A ដើម្បីអនុគមអាចជួបខាងស្ដាំត្រង់ x ស្មើ0អញ្ចឹងបើអានេះអនុគមអែបយើងនេះអនុគមអែបយើងមាន2ករណីណាគឺអែបនឹង x ទី1គឺ x បូកឲ្យ x ការ៉េឡើង x នៅលើ x បើ x ធំជាង0ហើយអែបនឹង x មួយទៀតគឺ1បូកឲ្យឡើង a បើ x ស្មើ0អញ្ចឹងគេនិយាយឲ្យគេថាអនុគមអែបនឹងជួបខាងស្ដាំត្រង់ x ស្មើ0អញ្ចឹងបើអនុគមអែបជួបត្រង់ x ខាងស្ដាំត្រង់ x ស្មើ0ការពុតយុំម្នាក់អនុគមជួបហ្នឹងគ្រូនិយាយថាអែបជាអនុគមជួបជាអនុគមជួបអនុគមជួបត្រង់ x ស្មើ a ចុះគ្រូមិននិយាយត្រង់ស្មើ0ទេត្រង់បាទត្រង់ x ស្មើ a អញ្ចឹងបើ a ជាអនុគមជួបយើងត្រូវរកលីមីតខាងឆ្វេងគឺខិតទៅរក a ខាងឆ្វេងនៃ a នឹង x ហ្នឹងឲ្យឃើញវាស្មើនឹងលីមីតនៃ x ខិតទៅរក0ខាងស្ដាំអឺ a ខាងស្ដាំនៃ a នឹង x ហើយឲ្យវាស្មើនឹង a នៃ0អាហ្នឹងហើយដែលគេហៅថាអនុគមជួបរកបែបចឹងអញ្ចឹងប៉ុន្តែក្នុងលំហាត់នេះអនុគមយើងបានជួបហើយអានេះគេហៅថាលីមីតខាងស្ដាំជាមួយនឹង a ហ្នឹងជួបខាងស្ដាំហើយចុះបងនេះលីមីតខាង x ខិតទៅរក a ខាងដកនៃ a នឹង x ស្មើជាមួយនឹង a នឹង x អាហ្នឹងខាងឆ្វេងវិញអនុគមជួបខាងឆ្វេងប៉ុន្តែរបស់យើងនេះជួបខាងស្ដាំនេះអញ្ចឹងលុបអានេះចេញមកវិញអត់មានទេកន្លែងហ្នឹងវិរៈរបស់យើងមានតែប៉ុណ្្នឹងគេព្រោះវាជួបខាងស្ដាំអញ្ចឹងហើយគេមើលយ៉ាងម៉េចពេលអាយកអាអែបនេះហេតុអីបានជាអាអែបនៃ0អែបនៃ a នេះអែបនៃ a ហ្នឹងគេយកអានេះវិញអញ្ចឹងយក1បូក ln x ហើយអាលីមីត x ខិតទៅរក0ខាងខិតទៅរក a ខាងស្ដាំនៃ a នឹងយកឲ្យលើព្រោះយកឲ្យលើដោយសារតែលក្ខខណ្ឌនោះ x ធំជាង0កាលណា x ធំជាង0មានន័យថាលីមីតនឹងលីមីតខាងស្ដាំទៅនេះវិរៈបាទហើយដាក់ឲ្យលើមកហើយចុះអានេះស្មើ0អញ្ចឹងអានឹងគឺជាអែបនៃនៃ a ហើយទៅនេះយល់ណោះកន្លែងហ្នឹងយកបានទេអានេះបាទកន្លែងហ្នឹងអឺបន្ទាប់មកហ្នឹងយើងចាប់ដើមដាក់គណនីហើយលីមីតហ្នឹងលីមីតនឹងវាពេលយើងជំនួសចូលទៅ x ការ៉េ ln x មិនចេញ0ព្រោះអានេះវា0គុណនឹងដល់ណោះនៅ0ទេព្រោះរូបមន្តឬតាមលក្ខណៈរូបមន្តទេមកកាប់ពុតទៅបើយើងនិយាយរូបមន្តបានអូខេគឺលីមីតកាលយើងបងប្អូននៅចាំដែរលីមីត x ក្រោ0ខាងស្ដាំនៃ x ln x ចម្លើយវាចេញមកស្មើ0ហើយមិនត្រឹមតែ x ទេអានេះគេដាក់សៃគុណ n ទៀតនោះស្មើ0អញ្ចឹងណាអញ្ចឹងអានេះរៀង0ឬ0ដើម្បីដោះស្រាយលីមីតរៀង0ឬ0យើងត្រូវទាញជាកត្តាសម្រួលចោលទាញទៅទាញ x សម្រួលចោលសចុងក្រោយសប៉ុណ្្នេះទោះនេះវិរៈហើយអានេះគឺជា a នៃ0យើង1 + ln a
មករហូតអញ្ចឹងវិរៈហើយគណនាទៅសម្រួលអស់ទៅសល់ប៉ុណ្នេះហើយ limit character សូខាបុក x ln x 0អញ្ចឹងសល់1បូក1ស្មើ1បូក ln a ហើយបោះ1មកនេះ1ដក1ស្មើប៉ុន្មានអញ្ចឹងយើងគណនាទៅហ្នឹងហើយអញ្ចឹងតួណាណាចុះអ្នកផ្សេងចំពោះគ្នាយើងផ្សេងទៀតមិនដែរនេះយើងផ្សេងទៀតយកបានដូចគ្នាណាតោះបាទបាទហ្នឹងហើយតោះអញ្ចឹងលោកគ្រូទៅប្រហើយអានេះថ្ងៃនេះយើងបញ្ចប់ញាសាទី4ព្រោះយើងចុងសប្តាហ៍បញ្ចប់ញាសាទី4ចាំថ្ងៃច័ន្ទយើងចូលញាសាទី5ហើយលោកគ្រូថែម3ញាសាឲ្យទៀតនៅក្នុងចាំគ្រូផ្ញើឲ្យហើយនេះយើងយកទៅធ្វើប្រាប្រាមុនតោះឥឡូវយើងមើលលំហាត់ទី6គេថាក្នុងតម្រុយអូតូណាម៉ាមានទិសដៅវិជ្ជមាននៃវីតអូអ៊ីស៊ីកា1គេឲ្យ3ចំណុច A B និង C ចំណុចគេឲ្យណាក្នុងលំហអញ្ចឹងគេឲ្យយើងរកកណ្ដាលនៃវីតអូ BA និងវីតអូ BC បង្ហាញថាត្រីកោណ ABC ជាត្រីកោណសមបាទណោះឥឡូវយើងរកវីតអូសិនតោះមកឥឡូវយើងស្រង់សមតិកម្មនេះដាក់ចូលក្រោបទុកមើលអានេះវាយើងសេណានេះទុកមើលសិនអញ្ចឹងគេមានយើងដាក់មកគេមានភ្ជាប់3ចំណុចយើងនេះដាក់ចូលទាំងអស់ផងចូលគឺយើងប្រឡងអញ្ចឹងមកអានេះយើងលុបចោលបានហើយតោះអញ្ចឹងគេមាន3ចំណុចហ្នឹងឥឡូវគេឲ្យរកវីកទ័រអញ្ចឹងបើរករកវីកទ័របងអូនដាក់រូបមន្តគោសិនរូបមន្តគោនៃវីកទ័របើមិនដាក់ទេគេដកបន្ទុកយ៉ាងណាអញ្ចឹងរូបមន្តគោនៃវីកទ័រដែលគេសេគោវាគឺរូបមន្តអីគេ MN វីកទ័រ MN វីកទ័រ MN រូបមន្តវាយ៉ាងម៉េចគឺពីដាក់ស្មើក៏បានមិនដាក់ស្មើក៏បានឥឡូវដាក់ស្មើចុះគឺស្មើនៃ x xn ដកឲ្យ xm ហើយក្បីក្បីមកហើយ y គេយកអាចុងដកគួរក៏នៃវាណាអអ៊ីមួយគ្រូវាចេញមកនោះមកអញ្ចឹងអអានេះគឺ y វិញ yn ដក ym ហើយក្បីមួយទៀត z zn ដក zm បាទ zn ដក zm នេះអញ្ចឹងឥឡូវគេឲ្យរកវីកទ័រ BA អញ្ចឹងបើ BA មានន័យថាម៉េច A ជាគួរសំទោស B ជាគួរ A ជាចុងអញ្ចឹងបងអូនយកកណ្ដាលខាងចុងដកខាងគួរអញ្ចឹងបងអូនដាក់ថាគេបានវីកទ័រ B BA BA ស្មើបងអូនដាក់ស្មើអញ្ចឹងមកគឺមកអ A យើងចុងចុងវាមិនបាន2x វាស្មើ2 y 3 z 0អានេះ x វាមិនហ្នឹង x វា0 y ដក3 z 2អញ្ចឹងបានថាម៉េច2ដកនៃ0ពួក x អានេះអក្បីអ3 y នេះ3ដកមិនដកនៃដក3អញ្ចឹងដកដកទៅជាបូក3វិញរមុនដកអតមកក្បីអ0ដក2អញ្ចឹងគ្រូដាក់ស្មើតមកទៀតគណនាទៅចេញមកហើយឃើញមិនឃើញ2នេះ6ខាងនេះដក2ហើយរកឃើញវីកទ័រ BA ហើយហើយប្រើគេថានឹងបាទនឹងវីកទ័រ BC អូនដាក់ថា BC ចឹងមកណា BC មានន័យថា C ជាចុង B ជាគួរទៀតដែរអញ្ចឹងលោកគ្រូលុបចោលអស់សិនកន្លែងនេះហើយចាំបញ្ជាក់ឲ្យគ្នាយើងអញ្ចឹងមកតោះឥឡូវលោកគ្រូដាក់មក C ក៏អត់ទេ C X C វាមិនដក2អញ្ចឹងដក2 X X
b វា0អញ្ចឹងដក0វិញអញ្ចឹងនេះ y ស្រីវាមិន3អញ្ចឹង3ដកនៃ y b វាគឺ3អញ្ចឹងបូក3វិញអតទៀតសាត់សៃយើង4ដក2អញ្ចឹងរកទៅលោកគ្រូបានតែម៉េចខាងមុខឃើញដក2ខាងនេះឃើញ6ខាងនេះឃើញ2តោះអញ្ចឹងពេលដែលលោកគ្រូរកឃើញអញ្ចឹងហើយយើងចប់ការរកវីកទ័រហើយបងអូនឆ្លើយដូចនេះគេមួយមកអញ្ចឹងចប់ប៉ុណ្្នឹងណាការរកវីកទ័រយើងតោះប៉ុណ្្នឹងទេវីកទ័រដែលយើងត្រូវរកអញ្ចឹងមកអញ្ចឹងយើងដាក់មកវីកទ័រ BA យើងរកឃើញកូអននៃរបស់វា2 6 12អោមួយទៀតវីកទ័រ BC យើងរកឃើញបាទដក2 6 2អញ្ចឹងហើយប៉ុណ្ណឹងចំពោះអសខឥឡូវអសខបង្ហាញថាត្រីកោណនឹងជាត្រីកោណសមបាទត្រីកោណ ABC ណាអញ្ចឹងបងបង្ហាញថាត្រីកោណជាត្រីកោណសមបាទយើងត្រូវរករង្វាស់ជ្រុងទាំង3ប៉ុន្តែមិនហត់ទេតាពុតត្រីកោណសមបាទគេរករង្វាស់ជ្រុងទាំង3ដើម្បីបញ្ជាក់ក្រែងលើវាមិនត្រីកោណសមបាទតែត្រីកោណសមបាទគេរកអ៊ីមួយគូសេត្រីកោណយូកាន់នឹងភ្លាវហើយអញ្ចឹងមកត្រីកោណសមបាទជាត្រីកោណម៉េចជ្រុង2ស្មើគ្នាហើយមុំ2វាប៉ុនគ្នាឥឡូវលោកគ្រូដាក់ព្រោះនៅខាងលើគេដាក់ BA ហើយ BC ចឹងបងអូនដាក់កម្ពស់វា B ហ្មងគឺ B អានេះដាក់ A ខាងនេះ C ចឹងទៅអញ្ចឹងមានន័យថាបងអូនត្រូវរ AB ហើយ B BC ប៉ុន្តែឬក៏រ BA ហើយ B BC ក៏បានដែរមានរ vector vector AB ហើយយើងរ norm វាណារ vector ហើយរ norm ឬក៏យើងអាចដាក់ថា norm នៃ vector BA ក៏ដូចគ្នាដែរគ្រាន់តែឃើញដូចគ្នាបើយើង meter BA ដាក់ meter BA ទៅហើយអានេះយើងត្រូវរក meter B BC ហើយរក norm វាអញ្ចឹងរកទៅឃើញថាអានេះអា2នេះរកទៅស្មើនឹងអាជ្រុងខាងនេះកាលណារកទៅឃើញជ្រុងខាងមួយខាងទៀតទាញបានថាត្រីកោណនឹងជាត្រីកោណសមបាទព្រោះត្រីកោណសមបាទជាត្រីកោណដែលមានជ្រុង2ស្មើគ្នាមុំ2ប៉ុនគ្នាទួនគ្រូនិយាយដែរខ្លាញ់ណាបងប្អូនចឹងបងប្អូនទាំងអស់គ្នាដោយសារតែយើងធ្លាប់បានរ vector BA ហើយមានពីលើហើយពាក់ norm វាហើយ vector BC យើងធ្លាប់រហើយដែរយើងពាក់ norm វាហើយរទៅឃើញស្មើគ្នាអត់តោះសាកមើលតោះយើងគិតថាដល់ឬគេមានគេមាន vector BA ព្រោះនេះគេរគេកោដៅគេឲ្យយើងរបាត់ហើយយើងមិនបាច់ហត់ទៅរមួយសារទៀតទេណានឹង vectorBC អញ្ចឹងកន្លែងនេះលោកគ្រូរកនោមអញ្ចឹងនោមឲ្យលោកគ្រូបាននោមនៃ vector AB សិនឬក៏ BA ដូចតែគ្នាទៅណា AB ហើយ A នោមឲ្យបាទនោមឲ្យនោមនៃ vector BA ស្មើគេនោមនៃ vector AB គឺស្មើឬការ៉េនៃនេះឬការ៉េនៃ2ការ៉េមានកូអននេះវាមួយមួយលើកជាការ៉េបូកគ្នាអ6ការ៉េចុះនោះដកតែនៅតែបូកគេបើនោះដកដាក់ដាក់មួយកញ្ចក់ដក2អូអូការ៉េញ៉ាគណនាមកឥឡូវមុននឹងគណនាឃើញយើងទាញវិញសិនមើលអា
2 6នេះ2ដែរអញ្ចឹងវាលេខហ្នឹងសុទ្ធតែពុគុណនៃ2អញ្ចឹងឯងអញ្ចឹងលោកគ្រូទាញ2ជាកតាទាញ2ជាកតាដែលថាវាការ៉េបាន2ការ៉េអូអញ្ចឹងខាងនេះសល់ប៉ុន្មានសល់1ការ៉េចុះខាងនេះនៅសល់3ការ៉េខាងនេះនៅសល់ដក1អូការ៉េអញ្ចឹងដក1អូការ៉េ1ការ៉េត្រៃអញ្ចឹងលោកគ្រូចេញអាមុខមកបានប៉ុន្មានឬក៏អីបងប្អូនគ្នាទុកប៉ុណ្ណឹងក៏បានដែរអត់ខុសទេប៉ុន្តែលោកគ្រូចង់ចេញទៀតណាខាងមុខចេញបាន2ព្រោះនេះតសនវាស្មោះសន្ទុះរ៉ាដិកានេះហើយកញ្ញានេះឃើញមែន1ការ៉េ1 3ការ៉េ9អឺ1ការ៉េ1អញ្ចឹងបូកចូលគ្នាលោកគ្រូឃើញយ៉ាងម៉េចបាន2ឬមែន2ឬ10 11ឃើញ1ណាកន្លែងហ្នឹងអូ1ទៀតនឹងនោមនៃវិទ្យាបេសេដូចគ្នានោមនៃវិទ្យាបេសេលើកនឹងជាការ៉េចាំមើលឃើញដូចគ្នាអត់ដក2អូការ៉េបូកឲ្យ6ការ៉េបូកឲ្យ2ការ៉េអញ្ចឹងហ៎មើលដូចគ្នាមើលនេះត្រូវហើយអញ្ចឹងលោកគ្រូបានយ៉ាងម៉េចទៀតអូលោកគ្រូទាញ2ការ៉េជាកតាដូចមិញបើទាញ2ការ៉េជាកតាទូទី1យើងសមហ្នឹងស1ការ៉េតែពុតសដក1អូការ៉េវាស្មើ1ការ៉េត្រាស់នេះស3ការ៉េអានិស1ការ៉េណាអញ្ចឹងយើងគ្រូចេញបានដូចមិញទៅឃើញដូចគ្នាអញ្ចឹងបាន2មនុស្សចេញមកបានប៉ុន្មានឃើញ11ដែរបាទឃើញ11ដែរតោះអញ្ចឹងអូនមើលលោកគ្រូឃើញថាវាយ៉ាងម៉េចដែរអូនជ្រុងជ្រុង2ស្មើគ្នាទេរបស់ត្រីកោស្មើគ្នាអត់2ឬ11ដូចគ្នាទេបាទអញ្ចឹងបោះស្មើគ្នាយើងអាចសន្និដ្ឋានបានថាត្រីកោណនឹងជាត្រីកោណសមបាទបានហើយយើងនិយាយប្រកេតថាដោយជ្រុងឬក៏នោមវាហ្នឹងគឺនោមនៃ BA ស្មើនោមនៃស្មើនោមនៃវិកតឺ BC អញ្ចឹងបើវាស្មើគ្នាស្មើប៉ុណ្ណឹងនោះត្រីកោណនោះត្រីកោណ ABC ជាត្រីកោណសមបាទប្រវេថានោះណាលក្ខណៈបង្ហាញនោះត្រីកោណ ABC ជាត្រីកោណសមបាទអញ្ចឹងឆ្លើយដូចនេះមកហើយដូចនេះត្រីកោណ ABC ជាត្រីកោណសមបាទត្រូវបានបង្ហាញតោះដូចនេះត្រីកោណ ABC ជាត្រីកោណសមបាទត្រូវបានបង្ហាញយើងរកឃើញហើយបង្ហាញតោះអូខេចប់ប៉ុណ្ណឹងចម្លើយនៃញាសាទី4យើងបងណាអញ្ចឹងមិនដែរបងប្អូនបងប្អូនមានអីជាចងល់ទេបងយើងហ៎យើងចប់ហើយណាបងប្អូនតែលោកគ្រូទៅដូរវិធាននេះបន្តិចសិនដាក់សាមវា error នេះមួយណាដាក់ថា x x ការ៉េនេះស្មើវិញតោះអញ្ចឹងមិនដែរបងប្អូនមានអីជាចងោសູ່ថែមទេមុននឹងយើងបញ្ចប់នេះយើងចប់ហើយញាសាយើងមានទេបងប្អូនហ៎បងប្អូនតើគ្នាប៊ុនធឿនអឺលីហ៊ូវិរៈនារដីម៉ារីកានីតហ៎មានទេអត់មានទេណោះបាទបាទអញ្ចឹង
ចឹងបើអត់មានទេលោកគ្រូសុំស្លេះតែប៉ុណ្ណេះចាំជួបគ្នាសប្តាហ៍ក្រោយថ្ងៃច័ន្ទបន្តទៀតណាបងយើងបាទអរគុណតោះចឹងបាទបាទចឹងថ្ងៃនេះយើងបញ្ចប់ប៉ុណ្ណេះចុះបាទ